ទីក្រុងអឡង់តាត្រីមិញបាញ់សម្រាប់មនុស្ស២នាក់និងបង្ករោបស់ម្នាក់នៅអាមេរិក តាមមានថ្ងៃច័ន្ទទី22ខែសីហាប៉ូលីសបានយាយថាស្ត្រីម្នាក់បានបាញ់សម្លាប់បុ no ពីរនាក់និងបង្ករងរបួសម្នាក់នៅឯទីតាំងពីរផ្សេងគ្នានៅក្នុងសង្កាត់មានថោននៃទីក្រុងអាឡង់តាហើយក្រោយមកត្រូវបានចាប់ខ្លួននៅក្នុងអាកាស៊ីយ៉ាណឋានប៉ូលីសក្រុងអាឡង់តាបានយាយថាពួកគេມັນបានដឹងភ្លៀមភ្លៀមពីមូរ៉ាហេតបੰដាឲ្យមានការវាយប្រហារនោះទេប៉ុន្តែពួកគេជឿថាជនរងគ្រោះគឺជា គោលដៅឈ្មោះជនសង្ស័យមិនត្រូវបានបញ្ចេញនោះទេមេប៉ូលីសលោកដារិនសៀប៊ូមបានប្រាប់សន្និសិទសារព័ត៌មានថាយើងមិនជឿថាទាំងនេះជាអំពើហិង្សាដោយចៃដននោះទេមន្ត្រីប៉ូលីសបានឆ្លើយតបទៅនឹងរបាយការណ៍នៃការបាញ់ប្រហារនៅវិល្លៀមម៉ង1 45នាទីរោសៀលឲ្យបានរកឃើញជនរងគ្រោះ២នាក់នៅអាគារទី1ប៉ូលីសអាល់ឡង់តា បាននីយ័យថាជន់រងគ្រួសារម្នាក់បានស្លាប់និងម្នាក់ទៀតត្រូវបានបញ្ជូនទៅមន្ទីរពេទ្យកណាកកំពុងឋិតនៅទីនោះប៉ូលីសបានទទួលរបាយការណ៍មួយផ្សេងទៀតនៃការបាញ់ប្រហារនៅអាគារទី2ដែលមានចម្ងាយ1.6គីឡូម៉ែត្រពីគ្នាជន់រងគ្រួសារក៏ត្រូវបានដកទៅមន្ទីរពេទ្យផងដែរហើយក្រោយមកក៏បានស្លាប់ទៅប៉ូលីសអឡង់តាបាននីយ័យថាពលកគម្ពុងសើបអង្កេតពីរបៀបដែលទីតាំងទាំងពីរមាន ដំណាក់តំណងនឹងគ្នាមន្ត្រីអនុវត្តច្បាប់បោក២ភ្នាក់ងារជាច្រើនបានចុះមកតំបន់មីន تاઉન ដោយប្រាប់អ្នកស្រុកឲ្យស្នាក់នៅខាងក្នុងគណៈពួកគេកំពុងឆែកឆេរតំបន់នោះប្រល័យអាឡា ंटा បាននិយាយថាបណ្ដាញកាមេរ៉ាដល់ធំទូលាយ បានជួយអោយពួកគេតាមដានจนสงสัยញាងត្រូវបានរកឃើញនៅអាកាសយានដ្ឋានអន្តរជាតិဟាទីវជេកសុនអាឡង់តាអភិបាលក្រុងលោកអង់ត្រេឌីគិនបាននិយាយថាត្រីនោះត្រូវបានចាប់ខ្លួនមុនពេលចូលទៅទៅក្នុងតំបន់ហាមឃាត់ហើយថាសន្តិសុខនៅអាកាសយានដ្ឋានមិនត្រូវបានរំខាននោះឡើយលោកបាទចាន់សឿនកម្មាសន្តិភាព ក្រុមហ៊ុន OS3 World Marketing Cambodia សំភော်សុខភាពឧត្តមភាព Infinix 3ມັນចាក់ມັນលាបມັນវះកាត់ក្រន់តាលីបប៉ុណោះ Cara Pure Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់